ក្រុមពលពតមិនទទួលព្រមតាមគំនិតណែនាំរបស់វៀតណាមទេរយៈពេល5ខែដែលមានដឹកនាំកម្ពុជាស្នាក់នៅប្រទេសចិនកាលពីចុងឆ្នាំ1965និងដើមឆ្នាំ1966ប្រហែលពុំមែនជារឿងចម្លែកសម្រាប់គាត់ទេនៅពេលចាប់ផ្ដើមការបដិវត្តវប្បធម៌ការផន់ប្រែដល់ទីជម្រៅនៅតម្លៃជាមូលដ្ឋាននៃសង្គមមួយនិងការរំជើបរំជួលប្រឆាំងចក្រពត្តិនិយមនិងលទ្ធិសេរីនិយមដែលវាបំផុសឲ្យមានឡើងហេតុនេះហើយបានជាពលពតសម្រាប់ចាត់ធ្វើការប្រជុំមុខដោយអាវុធជាជាងធ្វើសហប្រតិបត្តិការជាមួយរបបសក្តិភូមិនោះសូមមិត្តអ្នកស្ដាប់ស្វែងយល់អំពីបដិវត្តវប្បធម៌របស់ប្រទេសចិនចំនួនប្រធានម៉ៅដូចតទៅបដិវត្តវប្បធម៌នៃវណ្ណៈពលករនៅប្រទេសចិនមានរយៈពេល10ឆ្នាំគឺចាប់ពីឆ្នាំ1966ដល់1976ដែលនៅពេលនោះអ្នកកាន់អំណាចក្នុងរដ្ឋាភិបាលនិងនយោបាយបានត្រូវបណ្តេញចេញពីតំណែងដូចជាតេស៊ូពីងនិងលាវជាវជីជាដើមក្នុងពេលដែលពួកយុវជនតាមសាលារៀននិងមហាវិទ្យាល័យបិទទ្វារពីឆ្នាំ1966ដល់1972រៀបចំបង្កើតជាក្រុមឆ្មាំក្រហមជាច្រើនក្រុមដើម្បីទាមទារឲ្យធ្វើតាមគំនិតម៉ៅសេតុងបដិវត្តវប្បធម៌នេះក៏សម្គាល់ដោយការផ្លាស់ប្ដូរប្រជាជនទាំងវងពីជនបទទៅទីក្រុងផ្សេងនិងពីទីក្រុងនានាមកជនបទស្រែចម្ការមាត់ញោកវិញដោយការប្រយុទ្ធគ្នាយ៉ាងខ្លោចផ្សាតាមបណ្ដាខេត្តជាច្រើនដោយការចាប់ដាក់គុកការសម្លាប់ពួកសិល្បករនិងបញ្ញវន្តដោយការកំទេចបំផ្លាញសិល្បៈប្រពៃណីវិមានប្រវត្តិសាស្ត្រនិងសៀវភៅបដិវត្តបានបញ្ចប់ទៅជាមរណភាពរបស់ម៉ៅនិងការចាប់ខ្លួនពួកបន4នាក់នៅឆ្នាំ1976បន4នាក់ជាក្រុមមួយដែលដឹកនាំគ្រប់គ្រងដោយប្រទេសចិនបន្ទាប់ពីម៉ៅទទួលមរណភាពរួមមានចាងឈិនប្រពន្ធម៉ៅវ៉ាងហុងវិនយ៉ាងវិនយុននិងសាងជុនជីវពួកនេះត្រូវបានចាប់ប្រកាន់ពីបទរួមគំនិតក្បត់រំលំរដ្ឋអំណាចហើយត្រូវចាប់ខ្លួននៅឆ្នាំ1976កំណត់របស់អ្នកបកប្រែទោះបីជាប្រទេសចិនពុំបានជំរុញឲ្យមានការតស៊ូទល់នឹងសីហនុជាចំហក៏ដោយក៏អាចថាប្រទេសចិនដែលកាន់តែព្រួយបារម្ភខ្លាំងឡើងដោយសារការធ្វើសហប្រតិបត្តិការរវាងវៀតណាមសូវៀតនោះបែរមកកាន់ជើងពលពតក្នុងចំនួនដែលធ្វើឲ្យខ្មែរប្រឈមមុខនឹងវៀតមិញវិញសៀវភៅខ្មៅរបស់ពលពតតែងតែអះអាងក្រោយមកថានៅឆ្នាំ1966គោលដៅផ្សេងនៃការបដិវត្តរបស់កម្ពុជានិងវៀតណាមសុទ្ធតែតាក់ទងទៅនឹងចំនួនឬការប្រកួតប្រជែងយ៉ាងច្បាស់ក្រឡែតវៀតណាមចង់ដាក់ការបដិវត្តរបស់កម្ពុជាឲ្យស្ថិតនៅក្រោមចំណុះរបស់ខ្លួនទាំងស្រុងប្រការនេះពុំមែនមានន័យថាពួកគេព្យាយាមត្រួតត្រាបដិវត្តទេប៉ុន្តែជាជាងថាបដិវត្តកម្ពុជាពុំទាន់មានអធិភាពដាច់ខាតនៅឡើយដើម្បីកុំឲ្យខ្មែរក្រហមមួម៉ៅនិងប្រហែលដើម្បីកាត់បន្ថយកំហឹងដែរនោះនៅទីបំផុតក្រុងហាណូយបានយល់ព្រមជួយខាងផ្នែកវឹកវើកងទ័ពនិងជំនួយផ្នែកយោធាទៀតនៅឆ្នាំ1973អ្នករត់ចោលជួជាបេក្ខជនកុម្មុយនីសថ្នាក់ខ្ពស់ម្នាក់ដែលសាកសួរដោយពួកអាមេរិកបានថ្លែងថានៅឆ្នាំ1966វៀតណាមបានបង្កើតកងឯកភាពមួយដោយដាក់ឈ្មោះថា P36 ដើម្បីជួយគាំទ្របកកុម្មុយនីសរបស់កម្ពុជានៅមុនការផ្ដួលរំលំសម្ដេចសីហនុក្នុងឆ្នាំ1970ក្រុម P36 បានចាប់ផ្ដើមវឹកហាត់ខ្មែរនិងវៀតណាមដែលកើតនៅប្រទេសកម្ពុជាតាំងពីពេលនោះម្ល៉េះគេពុំបានបង្ហាញផុសតាងឲ្យឃើញថាកងឯកភាព P36 ដកកំបាំងនេះជាមេញុះញង់ឲ្យមានការបះបោរប្រឆាំងរបស់ប្រជាជនកម្ពុជាឡើយអ្វីដែលប្លែកនោះគឺកងឯកភាពនេះបានត្រូវបង្កើតឡើងនៅមុនការចាប់ផ្ដើមធ្វើសកម្មភាពរបស់វានៅខែមីនាមេសា1967បន្ទាប់ពីការងើបបះបោរដោយឯងរបស់ប្រជាជនកសិករនៅសំឡូតខេត្តបាត់ដំបងប្រឆាំងនឹងការរឹបអូសដីធ្លីរបស់ពួកគេដោយពួកអង្គការយុវជនមួយដែលមានការគាំទ្រពីថ្នាក់លើទើបពលពតសម្រាប់បង្កើតកងទ័ពបដិវត្តមួយហើយផ្ដាំប្រឡូកក្នុងការតស៊ូដោយអាវុធប្រឆាំងនឹងរបបសម្ដេចសីហនុតែម្ដងនៅថ្ងៃទី17ខែមករាឆ្នាំ1968សង្គ្រាមឆ្មក់របស់ខ្មែរក្រហមបានធ្វើឲ្យគេស្គាល់ខ្លួនក្នុងយុទ្ធនាការមួយការពួនស្ទាក់វាយប្រហារការចាប់បង្រត់មនុស្សនិងការសម្លាប់ទាហាននិងបុគ្គលិករាជការដែលគេចាប់បានបកកុម្មុយនីសវៀតណាមបានត្រូវធ្វើឲ្យខ្វល់ចិត្តយ៉ាងខ្លាំងក្នុងរឿងនេះពុំនោះទេក៏ត្រូវធ្វើឲ្យអាក់អន់ចិត្តខ្លះដែរដោយមិនដឹងពីការមិនចុះសម្រុងគ្នារបៀបជាល្បិចកលរបស់ភាគីទាំងពីរសម្ដេចសីហនុបានចាប់ប្រកាន់ក្រុងហាណូយនិងក្រុងប៉េកាំងទៅវិញ
អ្នកឯកទេសដ៏ឆ្នើមម្នាក់អំពីចលនាកុម្មុយនីសកម្ពុជាបានកត់សម្គាល់ថាការណាបកកុម្មុយនីសកម្ពុជាទទួលជ័យជំនះកាន់តែច្រើនកាលនោះផ្លូវផ្គត់ផ្គង់ស្បៀងសម្ភារៈយោធានិងទីជម្រកទាំងឡាយរបស់វៀតណាមនៅកម្ពុជាក៏កាន់តែងាយវិនិច្ឆ័យអន្តរាយដែរទោះជាវៀតណាមធ្លាប់មានឬគ្មានគំនិតប៉ុនប៉ងបំផ្លាញការតស៊ូរបស់បកកុម្មុយនីសកម្ពុជាក៏ដោយក៏ច្បាស់ណាស់ថាភាពតានតឹងនិងការសង្ស័យគ្នារវាងបកទាំងពីរកាន់តែកើនឡើងទ្វេទៀតក្នុងការតបតវិញភ្លាមចំពោះការងើបបះបោររបស់ប្រជាកសិករសម្ដេចបានពង្រឹងការបង្ក្រាបប្រឆាំងនឹងពួកឆ្វេងនិយមដោយបង្កើតការប្រមូលផ្ដុំការយកប្រតិទុកដាក់ទៅលើសកម្មភាពផ្សេងៗក្នុងជីវភាពនយោបាយរបស់ប្រទេសខៀវសំផននិងហ៊ូយុនជាអ្នកសេដ្ឋសាស្ត្រដែលបណ្ដុះបណ្ដាលនៅសាលា Sorbonne នាទីក្រុងប៉ារីសព្រមទាំងបញ្ញវន្តកុម្មុយនីសដទៃទៀតរួមទាំងហ៊ុននឹមផងដែលរហូតមកដល់ពេលនោះបានសម្របខ្លួនទៅតាមប្រព័ន្ធដឹកនាំរបស់សម្ដេចសីហនុបានកិច្ចខ្លួនរត់ចូលព្រៃម្យ៉ាងទៀតបណ្ដាគណៈបកនិយមស្ដាំនិងបណ្ដាឧត្តមសេនីយ៍ដែលមិនយល់ស្របនឹងនយោបាយប្រឆាំងអាមេរិករបស់សម្ដេចជាពិសេសការបដិសេធមិនទទួលយកជំនួយសហរដ្ឋអាមេរិករបស់ព្រះអង្គនៅឆ្នាំ1963បានចាត់ទុកព្រះអង្គជាអ្នកទទួលខុសត្រូវចំពោះការតាំងទីជម្រករបស់វៀតកុងនៅលើទឹកដីកម្ពុជានិងឥទ្ធិពលរបស់បកកុម្មុយនីសកម្ពុជាដែលកាន់តែរីកធំឡើងផងនៅឆ្នាំ1968សម្ដេចបានចាប់ផ្ដើមសង្ស័យពីការគ្រប់គ្រងរបស់ប្រទេសចិនព្រះអង្គបានត្រូវធ្វើឲ្យរំជួលប្រទេសយ៉ាងខ្លាំងដោយការហៀបកំពុបនៃបដិវត្តវប្បធម៌នៅប្រទេសចិនដែលលទ្ធផលរបស់វានឹងសាយភាយមកដល់កម្ពុជាមិនខានការបើឱកាសហុចឲ្យដោយពិនិត្យឃើញពួកចិនរលាស់ចោលប្រធានាធិបតីលីវចៅជីជាទីគោរពយ៉ាងជ្រាលជ្រៅរបស់ព្រះអង្គដោយសារមូលហេតុមនោគមវិជ្ជានោះសម្ដេចសីហនុក៏បានដណ្ដឹងសួរក្នុងព្រះទ័យពីជោគវាសនាផ្ទាល់របស់ព្រះអង្គដែរម្យ៉ាងទៀតសម្ដេចបានចាប់ផ្ដើមខ្វល់ខ្វាយពីការប្រើប្រាស់ទឹកដីកម្ពុជាដោយវៀតកុងដែលមានសភាពកាន់តែរាលដាលធំឡើងថែមទៀតការកើនឡើងនៅចំនួនកងទ័ពអាមេរិកយ៉ាងច្រើននៅវៀតណាមក្រុមអាណត្តិប្រធានាធិបតី Lyndon B. Johnson បានឡើងកាន់តំណែងជាប្រធានាធិបតីបន្ទាប់ពីការលើកធ្វើឃាតប្រធានាធិបតី Kennedy នៅឆ្នាំ1963ហើយត្រូវបានជ្រើសតាំងជាថ្មីសម្រាប់អាណត្តិទី2ទៀតពីឆ្នាំ1964ដល់1968បាននាំឲ្យសម្ដេចមានព្រះរាជតម្រិះសារជាថ្មីគឺថាតើជ័យជំនះរបស់កុម្មុយនីសពិតជាទប់មិនបានមែនឬនៅឆ្នាំ1969សម្ដេចសីហនុបានសម្រេចព្រះទ័យរៀបចំទំនាក់ទំនងផ្នែកការទូតជាមួយនឹងក្រុងវ៉ាស៊ីនតោនឡើងវិញក្នុងពេលជាមួយគ្នានោះព្រះអង្គបានធ្វើឲ្យពួកអាមេរិកដឹងជាសម្ងាត់ថាព្រះអង្គនឹងបិទព្រះនេត្របើសិនជាពួកអាមេរិកទើបលាក់គ្រាប់បែកលើជំរកនានារបស់វៀតកុងក្នុងតំបន់នានារបស់កម្ពុជាមិនសូវមានមនុស្សរស់នៅការគួរសមថ្មីនេះរបស់សម្ដេចចំពោះមហាអំណាចអាមេរិកគ្មានអ្វីក្រៅតែពីជួយពង្រឹងឲ្យឧត្តមសេនីយ៍លន់ នល់និងព្រះអង្គម្ចាស់ស៊ីសុវត្ថិសេរីមតៈដែលជាមេដឹកនាំក្រុមប្រឆាំងមិនមែនកុម្មុយនីសរឹតតែរឹងមាំឡើងក្នុងការប្រឆាំងរបស់អ្នកទាំងពីរចំពោះរបបរបស់សម្ដេចប៉ុណ្ណោះព្រឹត្តិការណ៍ផ្សេងកាន់តែស្មុគស្មាញឡើងដោយសារវិស័យសេដ្ឋកិច្ចបានធ្លាក់ចុះយ៉ាងធ្ងន់ធ្ងរនៅនីតិខៈរដូវឆ្នាំ1970ការកើនឡើងនៅការរំជើបរំជួលបានផ្ដល់ឱកាសឲ្យពួកស្ដាំនិយមបញ្ចប់បញ្ហានេះជាមួយសម្ដេចនិងភក្តីភាពដែលត្រង់គ្មានល្បិចកលរបស់ព្រះអង្គក្នុងការសន្យាជាមួយវៀតកុងនិងវៀតណាមខាងជើងការខ្វាយខ្វល់ប្រទេសទាំងនេះបានកើតមានព្រមគ្នានឹងផែនការរបស់អាមេរិកដែលកំពុងបោះសម្អាតទីជម្រកនានារបស់វៀតកុងនៅកម្ពុជាដើម្បីដណ្ដើមយកឈ្នះពួកនេះនៅវៀតណាមខាងត្បូងគ្មានអ្នកណាម្នាក់អាចផ្ដល់ភស្តុតាងដែលមិនអាចប្រកែកបានស្ដីពីការចូលពាក់ព័ន្ធដោយផ្ទាល់របស់អាមេរិកក្នុងការរួមគំនិតក្បត់ប្រឆាំងនឹងសម្ដេចសីហនុឡើយប៉ុន្តែក្រុងវ៉ាស៊ីនតោនបានដឹងពីរឿងនេះហើយពុំមានធ្វើសកម្មភាពអ្វីទាំងអស់ដើម្បីឃាត់ខាំងផងទេសហរដ្ឋអាមេរិកចូលចិត្តជួយសម្ដេចសីហនុមួយដៃមួយជើងជាសម្ងាត់ក្នុងការប្រយុទ្ធប្រឆាំងនឹងពួកកុម្មុយនីសវៀតណាមដែរក៏ប៉ុន្តែអនុស្សាវរីយ៍នៃភាពជាសត្រូវកន្លងមករបស់ព្រះអង្គមានលក្ខណៈធ្ងន់ធ្ងរពេកព្រោះតែបាក់ដៃឲ្យគេធ្វើអន្តរាគមន៍ជាគុណប្រយោជន៍ដល់ព្រះអង្គបកពួកប្រឆាំងដែលប្រឆាំងវៀតណាមយ៉ាងខ្លាំងក្លាបានកញ្ជ្រោលឡើងទល់នឹងសម្ដេចដោយដែលអតីតជំនាញការម្នាក់របស់ CIA ឈ្មោះ Frank Snip
បានកត់សម្គាល់ពីរឿងនេះថាយើងមិនអាចធ្វើអ្វីក្រៅតែពីសម្ដែងការសប្បាយចិត្តហើយចាំតែឆ្លៀតទាញយកផលប្រយោជន៍ពីស្ថានភាពនេះប៉ុណ្ណោះបន្ទាប់ពីមានបាតកម្មប្រឆាំងវៀតណាមនៅក្រុងភ្នំពេញនិងការលុកលុយបំផ្លិចបំផ្លាញស្ថានទូតវៀតណាមខាងជើងដោយវងនិស្សិតមួយក្រុមនៅថ្ងៃទី18មិនិនា1970រដ្ឋសភាជាតិនិងពួកស្ដាំនិយមភាគច្រើនក្នុងសភាបានបោះឆ្នោតទម្លាក់សមដាច់សីហនុពីតំណែងដោយប្រគល់សេចក្តីទុកចិត្តទៅឲ្យឧត្តមសេនីយ៍លន់នល់ដែលពេលនោះជារដ្ឋមន្ត្រីទី1និងជារដ្ឋមន្ត្រីការពារប្រទេសកាន់តំណែងជំនួសវិញសមដាច់សីហនុដែលពេលនោះស្ថិតនៅទីក្រុងមូស្គូបានឡើងយន្តហោះឆ្ពោះមកក្រុងប៉េកាំងជាទីដែលព្រះអង្គនឹងរៀបចំជាកន្លែងនិរទេសខ្លួននៅទីនេះតែម្ដងរដ្ឋប្រហារប្រឆាំងនឹងសមដាច់សីហនុបានធ្វើឲ្យពួកឆ្វេងនិយមរបស់កម្ពុជាស្ថិតក្នុងគ្រោះថ្នាក់ហើយក៏ធ្វើឲ្យប៉ះពាល់ដល់ជំរកទាំងឡាយនិងផ្លូវផ្គត់ផ្គង់សម្ភារៈសម្រាប់វៀតកុងផងដែរដោយហេតុនេះខ្មែរក្រហមនិងវៀតណាមបានត្រូវបង្ខំចិត្តធ្វើសម្ព័ន្ធភាពនឹងគ្នាប្រឆាំងទល់នឹងសត្រូវរួមរបស់ខ្លួនគឺរដ្ឋាភិបាលលន់នល់ដែលទ្រទ្រង់ដោយសហរដ្ឋអាមេរិកសម្ដេចដែលត្រូវគេទម្លាក់ចេញពីតំណែងបានធ្វើជាអ្នកទទួលខុសត្រូវសំខាន់នៃសម្ព័ន្ធភាពថ្មីនេះខ្មែរក្រហមត្រូវការព្រះនាមព្រះអង្គដើម្បីសម្រេចឲ្យបានភាពស្របច្បាប់ជាអន្តរជាតិមួយនិងដើម្បីប្រមូលការគាំទ្រពីប្រជាកសិករដែលមានចំនួនយ៉ាងច្រើនលើសលប់ចំណែកពួកវៀតណាមវិញបានវិនិច្ឆ័យពីតួអង្គសម្ដេចថាមិនត្រឹមតែជាចន្ទុលមួយរបស់ចលនាតស៊ូប្រឆាំងសហរដ្ឋអាមេរិកនិងលន់នល់ប៉ុណ្ណោះទេប៉ុន្តែក៏ជាមធ្យោបាយមួយរារាំងឧត្តមមានុភាពមានអំណាចលើសលប់គេឯងនៃចលនារបស់ប៉ុល ពតនៅអបតីក្នុងសម្ព័ន្ធភាពដែរអរិយាប័ត្ររបស់ប្រទេសចិនមានលក្ខណៈស្រពេចស្រពិលបំផុតជាមួយការគាំពៀរបស់ពួកជំនាញការបរទេសខ្លះសមដាច់សីហនុបានបដិសេធដោយម៉ឺងម៉ាត់នៅបញ្ហាដែលលើកឡើងដោយក្រុងហាណូយព្រោះថាពួកចិនអាចរុញរាក្នុងការគាំទ្រព្រះអង្គសម្ដេចបានអះអាងថាតាំងពីមានការជួបគ្នាលើកដំបូងនៅនិវេសនដ្ឋានរបស់ខ្ញុំនៅថ្ងៃទី19ខែឧសភាឆ្នាំ1975ជួអេនឡាយបានព្រមព្រៀងជាមួយខ្ញុំដើម្បីបញ្ជាក់ថាគ្មានបញ្ហាត្រូវទទួលស្គាល់ហេតុការសម្រេចធ្វើជ្រុលហើយដែលដាក់បង្ខំដោយអ្នកធ្វើរដ្ឋប្រហារឡើយហើយថាត្រូវបដិសេធដាច់ខាតនៅភាពពេញច្បាប់ទាំងអស់នៃរបបថ្មីរបស់ខ្មែរផងក៏ប៉ុន្តែជូពុំបានសាកល្បងបញ្ចុះបញ្ចូលសម្ដេចឲ្យរួបរวมជាមួយខ្មែរក្រហមទេសម្ដេចមានព្រះបន្ទូលថាព្រះអង្គជាអ្នកគាំពៀនាំសាររបស់ប្រធានម៉ៅនេះដែលមានខ្លឹមសារដូចខាងក្រោមក្រុងប៉េកាំងនឹងគោរពដោយឥតងាករានៅសេចក្តីសម្រេចចិត្តទាំងអស់ដែលសម្ដេចបានប្រកាន់យកបើព្រះអង្គសពព្រះតីបញ្ចប់អាជីពនយោបាយក្រោយពីមានរដ្ឋប្រហារក្នុងពេលថ្មីប្រទេសចិននឹងគោរពទៅតាមការសម្រេចព្រះតីនេះប៉ុន្តែបើព្រះអង្គមិនទទួលស្គាល់ហេតុការណ៍ដែលកើតឡើងរួចមកហើយសពព្រះតីធ្វើជាមេដឹកនាំចលនាជាតិមួយក្នុងការតស៊ូប្រឆាំងនឹងអាមេរិកដើម្បីរំដោះប្រទេសកម្ពុជានោះប្រទេសចិននឹងផ្ដល់នូវការគាំទ្ររបស់ខ្លួនយ៉ាងពេញទំហឹងហើយយល់ព្រមផ្ដល់ជំនួយគ្រប់បែបយ៉ាងថ្វាយព្រះអង្គតាមតែអាចធ្វើទៅបានរបៀបបកស្រាយរបស់សមដាច់សីហនុអាចប្រាប់ឲ្យដឹងដោយផ្នែកថាក្រុងប៉េកាំងអាចនៅមានពេលវេលាមួយក្នុងការរក្សាចំណងទាក់ទងផ្សេងៗជាមួយរបបលន់នល់សិនដោយជាក់ស្ដែងប្រទេសចិនគ្មានចំណងកាត់ផ្ដាច់ទំនាក់ទំនងរបស់ខ្លួនជាមួយក្រុងភ្នំពេញដែលមិនទាន់ធ្វើឲ្យប្រកបប្រជាពីលទ្ធភាពមួយក្នុងការប្រឆាំងដោយអាវុធទេនោះក្នុងពេលដែលមានការធ្វើរដ្ឋប្រហារក្រុងប៉េកាំងបានចាប់ផ្ដើមលៃលកកែលម្អទំនាក់ទំនងផ្សេងៗរបស់ខ្លួនជាមួយក្រុងវ៉ាស៊ីនតោនឲ្យបានប្រសើរជាងមុនដែរដោយដកស្រង់ពីមេរៀនផ្សេងៗនៃការប្រឈមមុខខាងកងទ័ពជាលើកដំបូងរបស់ខ្លួនជាមួយសហភាពសូវៀតសង្គ្រាមមួយប្រឆាំងទល់នឹងលន់នល់អាចធ្វើឲ្យអ្វីៗគ្រប់បែបយ៉ាងវិនិច្ឆ័យអន្តរាយការឃោសនារបស់វៀតណាមបានអះអាងក្រោយមកថាប្រទេសចិនដែលចូលដៃជើងជាមួយលន់នល់គឺដើម្បីរារាំងជ័យជំនះរបស់វៀតកុងនៅភាគខាងត្បូងវៀតណាមអ្នកនាំពាក្យផ្លូវការរបស់បកកុម្មុយនីសវៀតណាមបាងតុងបាននិយាយរឿងអាត់កំបាំងប្រាប់ខ្ញុំថានៅខែមិនិនាឆ្នាំ1970ពួកចិនបានបង្ហាញនូវការរារាំងចិត្តខ្លះៗចំពោះសមដាច់សីហនុពីព្រោះពួកចិនមិនពេញចិត្តនឹងព្រះអង្គដែលទាមទារប្រធានម៉ៅក្នុងសម័យចិនធ្វើបដិវត្តន៍វប្បធម៌ទងបានបន្ថែមប្រាប់ខ្ញុំទៀតថាចំណែកពួកមិត្តកុម្មុយនីសកម្ពុជារបស់យើងក៏មិនចូលចិត្តសម្ដេចសីហនុដែរពីព្រោះព្រះអង្គជាអ្នកកំទេចបករបស់គេនៅចន្លោះឆ្នាំ1955ដល់1965ក្នុងឱកាសនៃការគង់ប្រថាប់របស់សម្ដេចសីហនុនៅក្រុងប៉េកាំងក្នុងខែមិនិនាឆ្នាំ1970
ទាំងជួអេនឡាយទាំងពលពតពុំបានផ្ដួចផ្ដើមគំនិតដើម្បីគ្រប់គ្រងសម្ដេចឲ្យចូលរួមក្នុងចលនាតស៊ូឡើយគឺយើងទេវៀតណាមនោះដែលជាអ្នកនឹកឃើញធ្វើការផ្ដួចផ្ដើមគំនិតនេះផាំបណ្ដុងដែលដឹកនាំគណៈប្រតិភូសម្ងាត់មួយទៅក្រុងប៉េកាំង3ថ្ងៃក្រោយរដ្ឋប្រហារបានត្រូវចាត់ឲ្យទទួលភារកិច្ចបញ្ចុះបញ្ចូលជួអេនឡាយចំណែកផាំហុងសមាជិកការិយាល័យនយោបាយដែលអមដំណើរដងហើយធ្លាប់បម្រើជាអន្តរការីតាក់ទងជាមួយខ្មែរក្រហមមុនឆ្នាំ1970នោះគឺមានករណីយកិច្ចប្រឹងប្រែងបញ្ចុះបញ្ចូលប៉ុលពតសម្ដេចសីហនុបានអះអាងពីការទទួលបានកិច្ចគាំទ្រមួយយ៉ាងកក់ក្ដៅពីផាំបណ្ដុងនៅថ្ងៃទី23ខែមិនិនាឆ្នាំ1970បន្ទាប់ពីការជួបសន្ទនាតែ2នាក់តទួអស់រយៈពេលយ៉ាងយូរមកសម្ដេចបានប្រកាសសេចក្តីអំពាវនាវមួយសូមឲ្យប្រជាពលរដ្ឋចូលរួមធ្វើការតស៊ូដោយអាវុធក្នុងលិខិតមួយសរសេរដោយដៃផ្ញើថ្វាយសម្ដេចនៅពេលដែលគាត់ចេញពីក្រុងប៉េកាំងនៅថ្ងៃទី24ខែមិនិនានោះដងបានសម្ដេចឲ្យបានសម្ដែងក្នុងនាមប្រជាជនវៀតណាមនៅមនោសញ្ចេតនាមិត្តភាពការស្ងើចសរសើរនិងការគោរពរាប់អានដ៏ជ្រាលជ្រៅបំផុតចំពោះសម្ដេចចំពោះនយោបាយនិងការប្រយុទ្ធរបស់ព្រះអង្គក្នុងឋានៈជាមេដឹកនាំប្រជាជនខ្មែរដ៏អង់អាចក្លាហានការតាក់ទងគ្នាដ៏កក់ក្ដៅនិងប្រកបដោយមិត្តភាពបានបង្រួបបង្រួមសម្ដេចសីហនុនិងពួកមេដឹកនាំក្រុងហាណូយក្នុងរយៈពេល5ឆ្នាំដែរប៉ុន្មានថ្ងៃក្រោយពីការសន្យាគាំទ្រនេះកងទ័ពវៀតកុងជាច្រើនកងឯកភាពបានត្រូវចាត់ឲ្យធ្វើដំណើរខ្វាត់ខ្វែងតាមភូមិជាច្រើននៅភាគខាងកើតកម្ពុជាដើម្បីចែកផ្សាយខិត្តប័ណ្ណដែលចម្លងតាមសេចក្តីអំពាវនាវរបស់សម្ដេចសីហនុនៅតាមភូមិទាំងនោះនិងឲ្យប្រជាកសិករស្ដាប់សាររបស់ព្រះអង្គដែលថតចម្លងមកចាក់ផ្សាយបន្តទៀតផងប្រជាប្រិយភាពរបស់សម្ដេចក្នុងចំណោមប្រជាកសិករខ្មែរបានតាក់ទាញឲ្យអ្នកទាំងនោះចូលធ្វើកងទ័ពរាប់រយនាក់ដោយវៀតណាមជាអ្នកបណ្ដុះបណ្ដាលវឹកវើក្បួនយុទ្ធសាស្ត្រនិងបំពាក់អាវុធឲ្យដើម្បីបង្កើតកងទ័ពសីហនុនិយមមួយដែលប្រសិទ្ធនាមថាខ្មែររំដោះម្យ៉ាងទៀតពួកគ្រូបង្ហាត់ជាទាហានវៀតណាមខាងជើងបានបង្កើតសាលាយោធាមួយនៅក្នុងខេត្តក្រចេះភាគឦសានដើម្បីវឹកវើកងទ័ពខ្មែរដែលទើបចូលថ្មីដោយអាងលើអ្វីដែលសម្ដេចសីហនុឲ្យឈ្មោះថាខេត្តរបស់វៀតណាមខាងជើងដែលប្រកបដោយប្រសិទ្ធភាពមួយនិងវីរភាពមួយមិនអាចប្រកែកបាននោះចំនួនកងទ័ពរបស់ចលនាតស៊ូខ្មែរបានរីកធំធាត់ពី 4000 នាក់នៅខែមិនិនាឆ្នាំ1970ឡើងដល់ជិត 30,000 នាក់នៅឆ្នាំ1975លន់នល់បានចាប់ផ្ដើមធ្វើប្រតិបត្តិការសឹកផ្សេងៗដើម្បីរំដោះទីក្រុងនានាដែលឡោមព័ទ្ធដោយខ្មែរក្រហមឲ្យបានធូរស្រាលខ្លះប៉ុន្តែត្រូវធ្វើប្រទេសនឹងកងកាំភ្លើងធំកងរថក្រោះនិងកងទ័ពថ្មើរជើងរបស់វៀតណាមយ៉ាងច្រើននៅដំណាច់ឆ្នាំ1972ខ្មែរក្រហមនិងកងឯកភាពរបស់ខ្មែររំដោះជាច្រើនបានចាប់ផ្ដើមធ្វើប្រតិបត្តិការដោយឯករាជ្យរៀងៗខ្លួននៅពេលជាមួយគ្នានោះកងទ័ពរៀបរយរបស់ក្រុងហាណូយបានវាយកំទេចកងទ័ពលន់នល់មិនឲ្យសម្រេចជោគជ័យរួចស្រេចទៅហើយទឹកដីរបស់កម្ពុជាមួយភាគធំបានធ្លាក់ទៅក្នុងកណ្ដាប់ដៃពួកឧទាមបះបោ